សួស្តីបងប្អូនទាំងអស់គ្នាក្នុង Facebook ថ្ងៃនេះខ្ញុំមកទីមួយបាទទីនេះសូមធ្វើការបង្ហាញជូនជាមួយនឹងរបៀបទម្លាក់ version ពី iOS 11មក iOS 10.33 វិញបាទហើយខ្ញុំចង់បញ្ជាក់បងប្អូនទាំងអស់គ្នាជាមុនថារបៀបដំឡើង version គឺយើងអាចប្រើប្រាស់បានពីរផ្លូវគឺទី1យើងអាចប្រើប្រាស់តាមទូរស័ព្ទដៃនិងទី2យើងអាចប្រើប្រាស់តាមកុំព្យូទ័រតែចំពោះលក្ខខណ្ឌមួយគឺការទម្លាក់ចុះមកវិញគឺយើងត្រូវតែប្រើប្រាស់កុំព្យូទ័រយើងមិនអាចប្រើប្រាស់ទូរស័ព្ទដៃបានឡើយបាទហើយក៏ខ្ញុំសូមអធិស្ឋានមួយទៀតគឺអេក្រង់កុំព្យូទ័ររបស់ខ្ញុំធំពេកអញ្ចឹងវាអាចថតបានពេញបានទេហើយខ្ញុំត្រូវការបង្ហាញបាទជាដោយការប្រើប្រាស់ជាមួយនឹងបង្ហាញដោយដៃផងព្រមទាំងបង្ហាញជាមួយទូរស័ព្ទដៃផងដើម្បីបងប្អូននេះងាយយល់បាទទើបយើងមិនអាចថត screen ពីកុំព្យូទ័រមកបានបាទអញ្ចឹងមកថាពេលវេលាសូមយើងទស្សនាជាមួយបងប្អូនគ្នាបាទមុនដំបូងផងបងប្អូនត្រូវមើលទូរស័ព្ទដៃខ្ញុំបាទទូរស័ព្ទដៃខ្ញុំពេលនេះគឺ version 11បាទនេះ version 11.0.1 បាទនេះឃើញឃើញទេបាទខ្ញុំស្រេចដាក់ចំឲ្យបាទនេះ version 11.0.1 បាទជាប្រភេទ 7+ អញ្ចឹងយើងស្គាល់ម៉ាកយើងណាយើងស្គាល់ម៉ាកបន្ទាប់ពីស្គាល់ម៉ាកយើងត្រូវទៅណាទៀតបាទចូលទៅកាន website បាទ vai នៅ website មួយ ipsw.me បាទបន្ទាប់ពី vai website នឹងមកគឺបងប្អូននេះអាចសូមអូសចូលមកខាងក្រោមឬយក model ទូរស័ព្ទដៃបាទយក iPhone កន្លែងនេះគឺយកពាក្យថាiPhone 7 Plus Global មិនមែនជា GSM ទេសូមយក Global ណាបន្តមកទៀតគឺយើងមាន model version ច្រើនមាន version 10.0.1 version 11និង version 10.33សូមអធិស្ឋាន version 11.0.1 version 11.0និង version 10.33ក្នុងចំណោម3 version ហ្នឹងបងប្អូនទាំងអស់គ្នាអាចធ្វើការផ្លាស់ទៅឲ្យមួយណាក៏បានដែរតូចចុះតូចឡើងបានតាមចិត្តចំពោះ version ណាដែលវាលោតសញ្ញាខ្វែងពណ៌ក្រហមទាំងអស់នេះគឺយើងមិនអាចធ្វើការផ្លោះចុះប្រោះឡើងបានឡើយបាទចំពោះនេះគឺយើងអាចផ្លោះតាមចិត្តដែលមានសញ្ញាគ្រីសញ្ញាហ្នឹងគាត់អញ្ចឹងយើង download 10.33មកគាត់ឲ្យយើងចុចទៅលើវាវាលោតឲ្យ download តែម្ដងបាទអញ្ចឹងយើងអាចធ្វើការ download បានបាទបន្ទាប់ពី download ចប់ហើយយើងត្រូវស្គាល់ថា file យើងនៅកន្លែងណាសម្រាប់ខ្ញុំ file ខ្ញុំគឺនៅកាលីកាលីនេះឯងបាទនេះបាទនេះសូមអធិស្ឋានបាទfile ខ្ញុំគឺនៅកន្លែងនេះឯងនៅ folder នេះឯងបាទអញ្ចឹងសម្រាប់បងប្អូនណាដែល download ហើយគឺត្រូវតែស្គាល់កន្លែងខ្លួនឯងផ្ទុក file បាទបន្ទាប់មកទៀតយើងចូលទៅកាន់ iTunes របស់យើងបាទបើកម្មវិធី iTunes មកហើយយើងយកទូរស័ព្ទរបស់យើងនេះបាទដោតខ្សែជាមួយនឹង laptop អាចយើងមកក៏ desktop របស់យើងបាទ laptop ជាមួយ desktop របស់យើងយើងដោតវាចូលជាមួយជាមួយនឹងបាទឥឡូវវាស្គាល់ហើយបាទនេះស្គាល់គ្នាហើយបាទនេះទូរស័ព្ទរបស់ខ្ញុំបាញ់មិញគឺ7 Plus ហ្នឹងឯងបាទ version 11.0.1 តែយើងត្រូវធ្វើមួយទៀតបាទចុច Shift នៅខាងឆ្វេងដៃលើ keyboard ចុច Shift ឲ្យជាប់ចុច Shift ខាងឆ្វេងដៃឲ្យជាប់ចិតអក្សរ Z និយាយទៅគឺស្រួលហើយចិតអក្សរ Z ចិតអក្សរ Z គឺមាន keyboard Shift មួយណាចុចឲ្យជាប់យក mouse របស់យើងចុចពាក្យថា check for update បាទអញ្ចឹងវាលោផ្ទាំងផ្ទាំងហ្នឹងមកឲ្យអញ្ចឹងយើងទៅរកកន្លែងយើងវិញដូចខ្ញុំមិញខ្ញុំ download ពីនៅក្នុងកន្លែង downloadហើយនេះ file របស់ខ្ញុំបាទចុចអាហ្នឹងមកយកពាក្យ open បាទនេះ open នៅខាងក្រោមណា open នេះបាទបាទនេះយកពាក្យ open ណាបន្ទាប់ពីចុចហើយយកពាក្យ open បាទ open ហើយវាសួរថាតើអ្នកឯងចង់ update តើអាហ្នឹងចឹងណាអូខេយកពាក្យ update ចេះសូមជួយទស្សនាមើលខាងលើបាទសូមជិះទស្សនាមើលខាងលើបាទហើយវីដេអូនេះគឺជាវីដេអូធ្វើពេញលេញតែម្ដងដែលអត់បានកាត់ទេបាទអញ្ចឹងបងប្អូននេះអាចធ្វើការរងចាំទស្សនាទាំងអស់គ្នាបាទវានឹងធ្វើការដើរតែខ្លួនឯងបងប្អូននេះមិនបាច់ទៅមើលមិនបាច់ទៅអីទេវាដើរចាប់វារីតាមផ្សេងខ្លួនវាឯងបាទតែក្នុងអំឡុងពេលហ្នឹងគឺយើងសូម Wi-Fi បាទដាច់ខាកុំឲ្យដាច់កុំឲ្យតាក់ណាកុំឲ្យដាច់កុំឲ្យតាក់ Wi-Fi បាទហើយបូករួមនឹងថ្មទូរស័ព្ទរបស់យើងដាច់ខាត្រូវនៅលើ 50%ក៏មានបញ្ហាតាន់អូខេឥឡូវវាទៅវាកំពុងតែដើរបាទ prepare for software update បាទឥឡូវវាទៅហើយ waiting for iPhone បាទ
tại ấy bà tập văn cứ biết cho vợ dần mặt tại hai bà chơi luôn trong việc đa bên những ông như thế này mà mười bị bệnh nhé bà ok và to bị dương thừa cả luôn cha mọi người dạy về phải chạy đọc này tí để đọc làm tí máu ở đó khi ta tôi sao bỏ dương cứ tra bài start hỏi bà ok cái lại này ai dùng việc cancel các bạn không nhiều của bạn đấy bà xin chân số mười tôi sao bỏ nhóm bà cứ việc đào chậm đợt môi để giờ hai tháng bây nhảy bà ở đây đến việc cùng bung để cho đi start mình sẽ nằm bay làm nạc cá mình chọc trên điểm nạc cá bà đó vì bật chóp dương thưa ca thì về từng ngọt nếu dương đường châu từ mưa bờ dần từng ngọt nếu bật tu sân bánh mình đang ấy mà ở miền từ nà vô tu sân nam mà đã trên đồ thế bà cứ dương thưa to ở mưa thành mà đó bạn này khi mà trên tu sân nam ok ở lấy màu ấy bà ok ở lấy xong tu sân nam từng ngọt nếu theo bờ dần bờ mán bà ok vừa dẫn đọc bay bay bà bóng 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 này ai check mới cho mùi nên sẽ đến nằm bờ bánh mình nơi khi nông công tơ bọc nhóm cho mùi này chia tu sát tại mùi mình men vô tu sát mọc này mà đã thấy bà ní cứ chiều video thuê to này mà đó hay dương thuê bằng chục chảy bà vì đọc mùi xôn cho xôn những mùi mà vừa dẫn đọc bay bay bình bà hình chắc một bộ đó cái này ai thuê cả xa là bóng thằng ngọt này bàn bà ok bà nên chìm xét làm đẹp bóng bóng đẹp ra hai phương phải S6 Plus đúng rồi sẽ apply lần thứ sáu thằng oh đại kết thai lang version hay áp dụng phở cho hôi màu cho toàn bà ở con trai nhiều lìa bà chỉ trong cái bà bảo tra can sát all iPhone Samsung Sony Huawei đúng rồi gọi sao series mình dân game đi game PS4 laptop rồi lấy game mặt thưa cái tôi mà cần phải mà tham xong lúc nhận chung phải làm khai cái loại kết thai bật thì con phiêu chú một loại phiêu rồi bà ở con trai nhiều lìa bye bye.